ប្រតិបត្តិកម្មពុជាក្រមក្រុមបញ្ចងបានប្រព្រឹត្តនិកម្មវិធីប្រឡងអរិយកាលពីថ្ងៃគឺថ្ងៃទី3រោចខែបុកបញ្ញស័កពុទ្ធក្រៃទី2008ខុស 7ត្រូវនឹងថ្ងៃទី20ខែ7ខែមករាពី2010កម្មវិធីប្រឡងនេះប្រព្រឹត្តទៅអស់ពីថ្ងៃអញ្ចឹងទៅរៀបត្រីថ្ងៃទី2គឺបូក